ទូលបងគណៈហើយនឹងក្រុមការងារធ្វើការនៅប្រទេសថៃនៅខាងចម្រីមានចង់បច្ច័យមានបច្ច័យចង់ចូលរួមប្រគេនលបងទិញសម្ភារៈប្រើប្រាស់ឲ្យឬមួយក៏មានការសាងសង់ចង់ចូលរួមបច្ច័យកសាងខ្លះគណៈហើយនឹងក្រុមការងារធ្វើការនៅប្រទេសថៃនៅខាងចម្រីមានចង់បច្ច័យមានបច្ច័យចង់ចូលរួមប្រគេនលបងទិញសម្ភារៈប្រើប្រាស់ឲ្យឬមួយក៏មានការសាងសង់ចង់ចូលមកទោះលបងត្រូវជាបច្ច័យអត្តកាវត្តមែនទេបាទប៉ុន្តែមិនឃើញបច្ច័យគណៈបាញ់ទៅឯងតាណាឆាតទៅតោះទៅក៏ចូលណាទីជិតចូលទៅក្នុងវិញហើយទៅឈុនរីវិញក៏ចង់អត់បាននិយាយលេខខ្មែរទេណាមកហ្នឹងបងថាចាញ់ទៅហើយទៅថាអេទៅឆាតអត់តបណានៅចាំតេតេលេខខ្មែរហ្នឹងទៅពេលឡើយតេទៅចូលហើយទទួលឆាតទៅណាមិញហ្នឹងនាំកូនចៅគាត់ធ្វើការនៅថៃគណៈមិនក្រុមគេយកមកចូលទៅការនៅខាងក្រុមហ៊ុនចាក់សេះភ្លើងចាក់សេះភ្លើងណាទៅពេលអញ្ចឹងទៅមកជួបគាត់បាយបាត់បន្តនៅធ្វើការបន្តទៀតសម្រាប់បច្ច័យហ្នឹងគឺចូលរួមច្រើនអ្នកធ្វើការនៅប្រទេសថៃគាត់ជាខ្មែរទេហ្នឹងហើយប៉ុន្តែគាត់ចូលរួមទីលានណាក្រុមណាអញ្ចឹងខ្ញុំបច្ច័យនេះបាញ់ចូលក្នុងកងពលនាយកឯស៊ីណាហ្នឹងហើយតន់ចិត្តនឹងបាញ់ទៅចូលហើយអស់ហើយបាទខ្ញុំចាក់តងទៅខ្ញុំផ្លាច់ថាបាញ់ទៅចូលអ្នកណាច្រឡំទៅអ្នកណាហ្នឹងហើយដល់ពេលចាំមើលព័ត៌មានពីខាងរបស់មកវិញអែបងកណាបាញ់ទៅតាមពលនាយកឯស៊ីណាយកកណាឲ្យឆ្លៃសេវាគេបាញ់ទៅជូនរបងគេព្រួយលុយគេប្រមូលមកប្រមាញ់ហ្នឹងជាកញ្ចប់ទេជាលុយខាងក្រៅទេមិនកងពលនាយកគេកណាប្រកងពលនាយកថាយកហើយបាញ់ទៅប្រមាញ់បាញ់តាមអ្នកឯស៊ីណាទៅកណាបងចាំឲ្យលោកតាគាត់ឆែកមើលកណានៃពលនាយកឯស៊ីណាព្រួយបាញ់តាមឯស៊ីណាអាអីឯស៊ីណាតន់ចិត្តដែរលោកតាគាត់ខុសឥឡូវខ្ញុំចេញមកបាត់ឯហ្នឹងបើទៅយកវិក័យប័ត្រពីកន្លែងគេតោះតាត្រឡប់ទៅវិញអីទៅតែអត់ឃើញលុយចូលទេចឹងមានកណ្ដាលត្រឡប់ទៅវិញលុយច្រើនហើយវាមិនមែនលុយកណ្ដាលទាំងអស់ណាលុយសរុបអ្នកធ្វើការនៅនេះណាតិចអ្នកខ្លះ500បាតអ្នកខ្លះ1000បាតកណ្ដាលគាត់ឈ្មោះអត់ទេចឹងកណ្ដាលផ្ញើឈ្មោះតាមក្រោយទៀតទៅដល់ហងកណ្ដាលគាត់ឈ្មោះថៃទៀតមិនមកចូលអ្នកដែរហើយកណ្ដាលគាត់ឈ្មោះអត់ផងញ៉ាំបានដល់អ្នកជាវិញបើបងចង់ផងបច្ច័យយាយរួមឈ្មោះអីចាំទៅដល់ហងកណ្ដាលថតថែមបើចាំសេបឲ្យថែមទៀតអឺបាញ់ទៅ012លេខកណ្ដាល012អ្នកលោកតាភិនវុធីអ្នកតាគង់និយាយខ្ញុំតោះមិនមែនមកក៏មិនខ្ញុំខលទៅថាជកូនសាជកូនសាបងយកខ្ញុំតាមលេខហ្នឹងតាមដល់ចិត្តហ្នឹងគឺវាត្រូវចូលអាត្មាហើយប៉ុន្តែឆែកមើលអត់ឃើញបងយកខ្ញុំតាមលេខហ្នឹងតាមដល់ចិត្តហ្នឹងគឺវាត្រូវចូលអាត្មាហើយហ្នឹងហើយអាត្មានឹងតខ្ញុំអាត្មានឹងហើយប៉ុន្តែឆែកមើលនៅក្នុងកង Facilita អត់ឃើញកណាឲ្យគេបាញ់ទៅគឺពីតុងធនីកាអាស្កោថៃទេមិនមែនជាកង់ខ្មែរទេវាមានឲ្យរបងទទួលអីវាលោតសាតរបងចុចវាមានឲ្យចុចយកលោតដល់អត់មានឃើញលោតអីផងបងកណាត្រឡប់បាញ់ទៅខ្មែរតតែចុចទទួលយកមកលោតឲ្យអត់ដឹងថាលោតមិនផងកណាដឹងថាទូរស័ព្ទបងលោតបែបមិនចុចមិនដឹងថាលុយកណាបាញ់ទៅហើយបាទរបងហ្នឹងឯងកណាទូទាត់ទៅលើរបងចុចទូទទួលយកទៅសូមនមស្ការចំពោះគំចាស់គ្រប់ព្រះអង្គនិងសូមចម្រើនពរញោមញាតជាពុទ្ធបរិស័ទទាំងអស់ថ្ងៃនេះខ្ញុំកណាអាត្មាភិបភិក្ខុផិនវុធីចារិកាវត្តប្រាសាទរៀងខ្មៅសូមធ្វើវីដេអូឃ្លីបនេះដើម្បីចែករំលែកនៅបទពិសោធន៍មួយតកតងនឹងការឆោបបោកតាមរយៈលេខទូរស័ព្ទ AC តន់ចិត្តដែលជាបទពិសោធន៍គឺអាត្មាភិបកាលពីម្សិលមិញជួបផ្ទាល់តែម្ដងម្សិលមិញនេះគឺមានបងប្រុសម្នាក់ដែលគាត់ឆាតតំណាក់តំណងមកតាមរយៈផេករបស់ខ្ញុំកណាអាត្មាគឺឈ្មោះគាត់ពលកថៃច័ន្ទរតនាហើយគាត់ទាំងខលផងទាំងឆាតនៅក្នុងផេកផងថាគាត់នឹងបានឲ្យគេជួយផ្ញើបច្ច័យមកកាន់អាអាត្មាភិបក្នុងការជួយកសាងនៅក្នុងការជួយទឹកភ្លើងអីអីនៅក្នុងវត្តទាំងអស់ហ្នឹងដែលគាត់ចាប់អារម្មណ៍ថាអាត្មាជាចៅអធិការវត្តអញ្ចឹងគឺប្រកាសជាយកលេខទូរស័ព្ទរបស់អាត្មាលេខទូរស័ព្ទដែលអាត្មាផ្សាយដាក់នៅក្នុងផេកហ្នឹងគឺ012 544 7 28តែគាត់អត់ដឹងថាតើជាប្រាក់ដុល្លារឬក៏ជាប្រាក់ខ្មែរទេតែអញ្ចឹងហើយក៏គាត់ព្យាយាមតំណាក់តំណងមកអាត្មាហើយគាត់ប្រាប់ថាគាត់ពឹងគេឲ្យគេទេពីធនាគារលក្ខណៈថាធនាគារ AC
រីដាអញ្ចឹងឲ្យទេមកយើងឲ្យគាត់ឲ្យប្រាក់ថៃហ្នឹងទៅអ្នកដែលគេផ្ញើនឹងវិញតែអ្វីដែលអាត្មាចាប់អារម្មណ៍គឺពេលអាត្មាភាពសុំយកលេខប្រតិបត្តិការរបស់ធនាគារហ្នឹងគឺគាត់អត់មានគាត់ថាគាត់ហ្នឹងចូលទៅថៃហើយតើតែគាត់មកវិញអញ្ចឹងតាមធម្មតាបើគាត់ពឹងគេអ្នកដែលគាត់ពឹងនោះប្រកាសជាផ្ញើឲ្យគាត់តែគាត់អត់បានផ្ញើមកឲ្យអាត្មាទេហើយគាត់ប្រាប់ថាបច្ច័យហ្នឹងគឺជាប្រាក់ដុល្លារផងជាប្រាក់ខ្មែរផងគាត់ប្រមូលគ្នាហើយគាត់ថាច្រើនគួរសមដែរ500ដុល្លារ550ដុល្លារនិង4លាន50ម៉ឺនអញ្ចឹងវាមាន2ផ្នែកហើយផ្ញើចូលតែលេខទូរស័ព្ទតែមួយទេហើយគាត់ខលមកអាត្មាហ្នឹងឲ្យអាត្មាហ្នឹងចូលព្យាយាមចូលមើលនៅក្នុងប្រព័ន្ធធនាគារហ្នឹងតើមានបានទទួលលុយដែរឬក៏អត់អាត្មាចូលមើលទៅវត្តឃើញមានអត់ឃើញមានគាត់ក៏ព្យាយាមសួរមកទៀតតើដូចគាត់ហ្នឹងមានឃើញសារ load alert នៅក្នុងទូរស័ព្ទនឹងដែរឬអត់អញ្ចឹងអាត្មាភាពក៏ព្យាយាមមើលទៅក៏ឃើញដាក់ alert ហ្នឹងគឺក្នុង alert ហ្នឹងថាយើងនឹងមាននៅសំណើដើម្បីចំណាយលុយជាប្រាក់ខ្មែរចំនួន550ដុល្លារអត់សំទោសជាប្រាក់ដុល្លារ550ដុល្លារហើយនឹង alert មួយទៀតហ្នឹងជាប្រាក់ខ្មែរ4លាន50ម៉ឺនហើយអាត្មាឆ្ងល់ឆ្ងល់ថាបើធម្មតាអ្នកដែលគេផ្ញើតើកាលណាផ្ញើជាលុយបាតជាលុយអីទៅគេផ្ញើចូលអញ្ចឹងជាបើថាដុល្លារគឺដុល្លារសុទ្ធហើយហើយបើជាប្រាក់ខ្មែរជាលុយខ្មែរសុទ្ធទៅវាមិនអាចមនុស្សម្នាក់ហ្នឹងប្រាក់ផ្ញើជាដុល្លារផងហើយជាខ្មែរផងទេនៅពេលដែលគាត់ដឹងថាអាត្មាហ្នឹងបានចូលឃើញមេសសេហ្នឹងហើយគាត់ព្យាយាមឲ្យអាត្មាហ្នឹងចូលទៅក្នុងហ្នឹងព្រោះនៅក្នុងហ្នឹងគេដាក់ថាyou pay now បើ pay now គឺយើងចុចអាហ្នឹងយើងថេបអាហ្នឹងទៅគឺយើង pay ហើយអញ្ចឹងនៅពេលដែលយើងចុចចូលទៅវាចូលទៅក្នុង app ធនាគាររបស់យើងគឺវាដាក់ឲ្យយើងហ្នឹង pay លុយចំនួន550ដុល្លារទៅឈ្មោះហ្នឹងទៅឈ្មោះពិសិដ្ឋហ្នឹងទៅឈ្មោះគាត់ដែលគាត់ស្នើសុំមកហ្នឹងឯងអញ្ចឹងនៅពេលដែលអាត្មាអោសទៅគឺវាលោតប៉ុន្តែអត់បានចូលគាត់ទេមូលហេតុដែលអត់ចូលដោយសារតែនៅក្នុងកងរបស់អាត្មាហ្នឹងវាមានទឹកប្រាក់តែចំនួន233ដុល្លារទេ233ដុល្លារចុចប្រមាណសេនទេដូច្នេះគេប្រាប់យើងមកវិញថាទឹកប្រាក់របស់លោកអ្នកមិនគ្រប់គ្រាន់ទេអញ្ចឹងមានន័យថាដែលគាត់ load alert សារ message ចូលមកហ្នឹងគឺដើម្បីឲ្យយើងផ្ញើលុយឲ្យគាត់ហើយអ្វីដែលសំខាន់គឺគាត់បង្ហាញពីភាពបញ្ញាប់របស់គាត់គាត់នឹងថាមកទល់ដែរដើម្បីបន្តវីសាបញ្ញាប់ចូលទៅវិញអញ្ចឹងគាត់ព្យាយាមធ្វើម៉េចឲ្យយើងបន្តទៅដើម្បីឲ្យយើងផ្លេចចាប់អារម្មណ៍យើងអោសតាមគាត់ហើយទឹកប្រាក់នឹងចូលទៅគាត់អូតូតែម្ដងហើយមួយទៀតគឺគាត់ដឹងថាយើងជាចៅអធិការយើងនឹងប្រើប្រាស់អាលេខនឹងឯងដើម្បីដាក់នៅក្នុងធនាគារឲ្យញាតិញោមតំណាក់តំណងមកដើម្បីផ្ញើប្រាក់អញ្ចឹងអ្វីដែលគាត់អត់ប្រកាសគឺមិនដឹងថាជាលុយខ្មែរមិនដឹងថាជាលុយដុល្លារអញ្ចឹងគាត់ដាក់ទាំងពីរតែម្ដងលុយដុល្លារចំនួន550ដុល្លារលុយខ្មែរ4លាន50ម៉ឺននេះជាបទពិសោធន៍មួយដែលខ្ញុំកណាអាត្មាភាពជួបផ្ទាល់កាលពីម្សិលមិញតែមិនបានផ្លាត់បាត់បង់អស់លុយកាក់ទេដោយសារនៅក្នុងកងអាត្មាហ្នឹងវាលុយអត់គ្រប់វាមានត្រឹមតែ233ដុល្លារអញ្ចឹងទៅក៏វាចេញអញ្ចឹងដល់ហើយអាត្មាក៏ប្រាប់ទៅគាត់វិញថាតាំងពីដើមមកមិនដែលអ្នកណាផ្ញើបច្ច័យមកអាត្មាទាំងក្នុងប្រទេសក្រៅប្រទេសអីមិនដែលផ្ញើមកតាមប្រព័ន្ធអញ្ចឹងទេ
គឺបើថាគេផ្ទេរតាម QR code តាមលេខទូរស័ព្ទគឺលោតចូលចំនួនទឹកប្រាក់ប្រមាណគឺប៉ុណ្ណឹងតែម្ដងមួយទៀតបើផ្ញើតាម MoneyGram គឺមានលេខកូដផ្ញើតាម Wing ផ្ញើតាម True Money អីគឺមានលេខកូដមកអាត្មាហើយអ្នកដែលប្រើប្រព័ន្ធ Facebook អញ្ចឹងគឺតែងតែមានថត screenshot នៅប្រតិបត្តិការរបស់ធនាគារមកអាត្មាវាអត់មានដែលចេញមកលោតជា request payment អញ្ចឹងទេអញ្ចឹងបងឯងបើចង់ផ្ញើគឺផ្ញើតាម True Money ឬក៏ transfer ចូលកងតែម្ដងមកអត់ចាំបាច់ចូលទៅតាមហ្នឹងទេអាត្មាមិនហ៊ានចោតប្រកាន់ស្ដីឲ្យថាឲ្យគាត់ទេក៏ប៉ុន្តែអាត្មាចាប់អារម្មណ៍ថានេះគឺជាការបោកប្រាស់ពីព្រោះអីពីព្រោះនៅពេលដែលយើងចូលកងធនាគារចូលនៅក្នុង app ធនាគាររបស់យើងហ្នឹងគឺបង្ហាញថាឲ្យយើងហ្នឹង pay ឲ្យគាត់បើចូលតាមកងខ្មែរក៏ត្រូវតែ pay ឲ្យគាត់អញ្ចឹងបើសិនជាប្រគល់ម្ចាស់ញាតិញោមអត់បានចាប់អារម្មណ៍ទេមានករណីបែបនេះគឺប្រកាសជាខាតបង់ទ្រព្យសម្បត្តិមិនខានទេនេះជាព័ត៌មានមួយសម្រាប់ប្រគេនគុំម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមទាំងអស់គ្នាមានការប្រុងប្រយ័ត្នពិសេសគឺប្រសង់ជាបច្ចោអធិការឬក៏ប្រធានសមាគមប្រធានអង្គការដែលតែងតែទទួលបាននៅការឧបត្ថម្ភពីសប្បុរសជននានាហ្នឹងគឺងាយនឹងគេចាប់អារម្មណ៍ត្រង់ចំណុចហ្នឹងដោយគេប្រើហេតុផលថាដើម្បីកសាងវត្តដើម្បីជួយចិញ្ចឹមប្រសង់ដើម្បីជួយឧបត្ថម្ភកសាងអីចឹងទៅហើយគេបង្ហាញពីភាពតក់ក្រហល់ភាពបញ្ញាប់របស់គេចឹងទៅធ្វើឲ្យយើងនឹងមានការភ្លេចគិតក៏ដល់ពេលភ្លេចគិតឬក៏អត់បានពិនិត្យអក្សរដែលគេផ្ញើមកគឺប្រកាសជាបានផ្ទេរទៅគេដោយអូតូតែម្ដងខ្ញុំប្រកាសណាស្ទើរតែនឹងផ្លាត់ហើយប៉ុន្តែវាចៃដន្យដោយសារលុយនៅក្នុងកង់អត់គ្រប់ទេម្សិលមិញនោះពីព្រោះអីព្រោះម្សិលមិញគាត់ខលមកវាចំតែពេលអាត្មាកំពុងទៅជាប់រវល់ផងអីផងអញ្ចឹងទៅហើយគាត់ក៏គាត់ថាគាត់ប្រញាប់អញ្ចឹងយើងអត់បានចាប់អារម្មណ៍ទេប៉ុន្តែដល់តែពេលយើងរួចខ្លួនដោយសារតែចៃដន្យលុយយើងវាអត់មាននៅក្នុងកង់គ្រប់គ្រាន់ក្នុងចំនួនដែលគាត់ស្នើសុំឲ្យយើងផេឲ្យគាត់នឹងឯងអញ្ចឹងសូមប្រគល់ម្ចាស់ព្រះអង្គមានការប្រុងប្រយ័ត្នញោមញាតិទាំងអស់គ្នាហើយខ្ញុំកណាអាត្មាភាពនឹងជូនព័ត៌មាននេះឲ្យញាតិញោមជួយផ្សព្វផ្សាយដើម្បីជាការប្រុងប្រយ័ត្នកុំឲ្យចាញ់ល្បិចកលការឆោបបោករបស់ជនខិលខូចមួយចំនួនព្រោះឲ្យភ័យដែលតំណាក់តំណងមកអាត្មានេះគឺភ័យឈ្មោះពលកថៃច័ន្ទរតនាព្រោះឲ្យមានរូបថតមានអីចឹងដែរប៉ុន្តែរូបថតនេះយកជាផ្លូវការយកជាអីអត់កើតទេគឺគាត់ព្យាយាមតំណាក់តំណងយើងដើម្បីគាត់ឆោបោកយើងតែប៉ុណ្្នឹងឯងអញ្ចឹងសូមឲ្យប្រុងប្រយ័ត្នទាំងអស់គ្នាសូមអរប្រគុណសូមអរគុណ